រាបសួរពុកម៉ែបងប្អូននេះគឺជាវីដេអូថ្ងៃទី2នៅខេត្តសៀមរាបចឹងមុននឹងនាងខ្ញុំធ្វើដំណើរទៅទស្សនកិច្ចនៅឯប្រាសាទនានាគឺខ្ញុំមក check in នៅសណ្ឋាគារតាព្រំសិនសណ្ឋាគារនេះគឺធំស្អាតខ្លាំងមែនទែននិយាយទៅគឺរចនាបថរបស់គេគឺបែបបុរាណបើនិយាយពីទីតាំងវិញគឺចំកណ្ដាលក្រុងតែម្ដងអ្នកទាំងគ្នានៅចិត្ត Pub Street នៅចិត្តផ្សាររាត្រីនៅចិត្តមាត់ស្ទឹងដើរតែមួយផ្លេតគឺដល់ហើយងាយស្រួលខ្លាំងមែនទែនហើយសណ្ឋាគារគេធំស្អាតខ្លាំងមែនទែនហ្មងយើងដើរមកពីដើរលេងហត់អីចឹងចូលសណ្ឋាគារក៏មានអារម្មណ៍ថា fresh ដែរហើយនេះគឺបន្ទាប់ពីខ្ញុំ check in នៅសណ្ឋាគារហើយអស់ហើយគឺខ្ញុំបានធ្វើដំណើរមកប្រាសាទតាព្រំមុនគេណាតើគ្នាអូខ្ញុំមិនដឹងនិយាយថាម៉េចទេនៅតាមដងផ្លូវគឺមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែនព្រោះដោយសារពោពេញទៅដោយធម្មជាតិដល់ណាតើគ្នាហើយនេះគឺជាអឺខ្ញុំមិនដឹងថានៅខាងក្រោយឬក៏ខាងមុខប្រាសាទតាព្រំនឹងទេប្រហែលជាខាងក្រោយច្រើនជាងហើយអានេះទស្សនភាពនៅក្នុងប្រាសាទនឹងតែម្ដងអ្នកតាគ្នាអើយគឺមានដើមឈើធំស្អាតខ្លាំងមែនទែនហើយភាគច្រើនគឺពុកម៉ែបងប្អូនយើងគាត់មកទស្សនកិច្ចនៅនឹងហើយគាត់ឆ្លៀតថតរូបផ្ដិតជាអនុស្សាវរីយ៍នៅកន្លែងដើមឈើធំនឹងអញ្ចឹងណាហើយនាងខ្ញុំក៏បានថតរូបនៅនឹងដែរព្រោះដោយសារតែបើជ្រុលជាមកហើយគឺអត់ថតរូបអត់កើតទេហើយកន្លែងនេះវិញគឺដូចមួយឆាអញ្ចឹងតែគ្នានៅក្នុងបរិវេណប្រាសាទតាព្រំនឹងដូចគ្នាអូខ្ញុំមិនដឹងថាមិនទេណាតែគ្នាកលេចមើលទៅកន្លែងណាក៏ស្អាតកលេចមើលទៅកន្លែងណាក៏ស្រស់ស្រាយខ្លាំងមែនទែនឲ្យតែថាមកដល់សៀមរាបពេលណាគឺអារម្មណ៍ខ្ញុំគឺដក់ជាប់នៅក្នុងខេត្តសៀមរាបនឹងតែម្ដងព្រោះដោយសារប្រាសាទមួយមួយគឺមានលក្ខណៈ unique ឬក៏មានលក្ខណៈពិសេសរៀងៗខ្លួនហើយសម្រស់ក៏ស្អាតដែរ មិនដឹងថាពុកម៉ែបងប្អូនមានអារម្មណ៍ដូចខ្ញុំអត់ទេប៉ុន្តែនៅពេលដែលខ្ញុំបានមកដល់ប្រាសាទនីមួយៗគឺខ្ញុំមានអារម្មណ៍ថាដូចឆ្លងភពចឹងអមជាមួយនឹងភ្លេងអ៊ំអ៊ំដែលគាត់លេងនៅក្រៅប្រាសាទនឹងទៀតហើយខ្ញុំមានអារម្មណ៍ថាអារម្មណ៍យើងលន់លោចទៅដល់ណាដល់ណីដល់ភពដូចថាបកក្រោយទៅអតីតកាលហ្មងខ្ញុំមិនដឹងប្រាប់អារម្មណ៍នឹងថាម៉េចទេខ្ញុំគិតថាប្រហែលជាមានបងប្អូនមួយចំនួនក៏មានអារម្មណ៍ទាំងអស់នឹងដែរវាមានអារម្មណ៍ថាអច្ឆរិយៈអស្ចារ្យខ្លាំងមែនទែនហើយប្រាសាទនេះដែរគឺខ្ញុំបានចេញពីប្រាសាទតាព្រំហើយគឺខ្ញុំមកប្រាសាទព្រះខ័នតែម្ដងអ្នកទាំងគ្នាអាចមើលបាននៅក្នុងវីដេអូហ្នឹងណាហើយអូយខ្ញុំអត់ដឹងថារៀបរាប់ប្រាប់អ្នកទាំងអស់គ្នាថាម៉េចទេគឺបុព្វបុរសខ្មែរយើងគឺពិតជាអស្ចារ្យខ្លាំងមែនទែនដែលគាត់អាចយកថ្មយកអីយកមកកសាងធ្វើជាប្រាសាទតែគឺវាធំខ្លាំងមិនមែនមិនមែនតួចរបៀបថាខ្ញុំមិននឹកស្មានថាអស្ចារ្យដល់ថ្នាក់ហ្នឹងឯងព្រោះដោយសារតែមានរចនាបថស្អាតខ្លាំងមែនទែនពីមួយតួទៅមួយតួពីមួយផ្នែកទៅមួយផ្នែកគឺស្អាតខ្លាំងហើយអមជាមួយនឹងធម្មជាតិពណ៌បៃតងបែបនេះទៀតហើយអ្នកទាំងគ្នាកាន់តែអស្ចារ្យទៀតហើយនេះគឺជាបរិវេណនៅខាងមុខប្រាសាទព្រះខ័នណាខ្ញុំថតមកកលឹងឲ្យអ្នកទាំងគ្នាមើលនេះឃើញទេស្អាតទេអមជាមួយនឹងធម្មជាតិយើងទៀតអូយអត់ដឹងនិយាយថាម៉េចគេមានតែឲ្យអ្នកទាំងគ្នាមើលហើយបន្ទាប់ពីហ្នឹងហើយគឺខ្ញុំបានធ្វើដំណើរចេញពីប្រាសាទព្រះខ័នក៏មកកន្លែងនេះប្រាសាទនេះដែរគឺគេហៅថាប្រាសាទនាង12ឬក៏ប្រាសាទសួរព្រាត់ណាអ្នកទាំងគ្នាឈ្មោះវាមានពីរចឹងអ្នកទាំងគ្នាអាចហៅមួយណាក៏បានដែរគឺកសាងឡើងសម្រាប់អឺដូចជាស្នំទាំង12របស់មហាក្សត្រអង្គណាខ្ញុំមិនដឹងដែរអញ្ចឹងណាហើយនេះគឺជាទីលានជលដំរីបន្ទាប់ពីចេញពីកន្លែងហ្នឹងហើយគឺខ្ញុំបានមកភូមិប្រដាក់មកមើលថាតើប្រជាជននៅនឹងគេធ្វើឲ្យគេខ្លាគេមានលក់អីអញ្ចឹងណាអញ្ចឹងខ្ញុំឃើញថាគេមានលក់ដូចជារូបបដិមាកឬក៏រូបចម្លាក់អីផ្សេងផ្សេងអញ្ចឹងទៅហើយមានលក់ជានំម៉ាកាវខ្ទិះឬក៏ម្ហូបអីផ្សេងផ្សេងច្រើនខ្លាំងមែនទែនបន្ទាប់ពីចេញពីកន្លែងភូមិប្រដាក់ហ្នឹងហើយគឺខ្ញុំបានឆ្លៀសជិះឆ្លងកាត់ប្រាសាទដែលមានឈ្មោះថាប្រាសាទប៉ាយរូបអញ្ចឹងហើយណាតើគ្នាបើសិនជាខ្ញុំហៅខុសអីកុំប្រកាន់អីណាជួយ comment ប្រាប់ខាងក្រោមផងព្រោះដោយសារយើងសពេចសពិលបន្តិចរឿងប្រាសាទប្រែរូបហ្នឹងវីដេអូវគ្គ2នៅសៀមរាបគឺចាប់ត្រឹមហ្នឹងហើយណាតើគ្នាជួបគ្នានៅវីដេអូក្រោយ។